និកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តធ្វើឲ្យស្បែកសបានយ៉ាងឆាប់រហ័សនិងជួយបំបត្តិស្នាមបានលឿនប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រាប់បានទាំងបរិសុទ្ធនិងនារីគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺម្សៅកាហ្វេចំនួន2ស្លាបព្រាបាយបន្ទាប់មកសូមដាក់លេលាមកផាន់កូរ៉េប្រទេសកន្ទុយក្រពើចំនួន1ស្លាបព្រាបាយបងប្អូនក៏អាចប្រើប្រភេទកញ្ចប់ក៏បានលេលាមកផាន់កូរ៉េប្រទេសកន្ទុយក្រពើផ្សំពីវីតាមីនជាច្រើននិងម្សៅគុយខ្យងនិងប្រទេសកន្ទុយក្រពើដែលជួយធ្វើឲ្យស្បែកសខ្ចីម៉ត់រលោងបានភ្លាមគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយតាមរយៈការប្រើរូបមន្តនេះជាប្រចាំស្បែករបស់បងប្អូននឹងទន់ម៉ត់រលោងនិងសខ្ចីជារៀងរហូតបន្ទាប់មកបងប្អូនត្រូវការម្សៅសូដាឬ baking soda ចំនួន2ស្លាបព្រាបាយប្រសិនបើបងប្អូនមិនមានម្សៅសូដាទេបងប្អូនអាចប្រើស្ករសជំនួសក៏បានស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់សូមខាត់ថ្នមនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកស្រស់ស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល10ទៅ15នាទីលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបផ្ដល់សំណាមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅទន់ម៉ត់រលោងនិងសខ្ចីជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់អ្នកខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយ